តសរង្កជនចិត្តមេត្រីបតាមរបាយការណ៍របស់ញាធិសុខាពីបាក់អាមេរិកបានបញ្ជាក់ឲ្យដឹងថា20%នៃករណីឆ្លងជំងឺកូវីដ19នៅតំបន់ Los Angeles County កាលពីខែមីថុនាសតតែជាអ្នកចាក់វ៉ាក់សាំងគ្រប់ដោះចំណែកឯ80%ទៀតគឺជាអ្នកដែលមិនបានចាក់វ៉ាក់សាំងតរតែសោះនិងអ្នកដែលបានចាក់មិនគ្រប់ដោះ អាញាធរសុខាភិបាលនៃតំបន់ Los Angeles County របស់សហរដ្ឋអាមេរិកបានអូវិងថាកាលពីខែមិថុនាកន្លងទៅនេះក្នុងចំណោមករណីឆ្លងជំងឺ COVID-19 ដែលត្រូវបានរកឃើញនៅទីនោះគឺ20%សត្វត្នាក់ដែលបានចាក់វ៉ាក់សាំងបានគ្រប់ដូសនេះមកតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារព័ត៌មានសិនហួតនៅថ្ងៃសុក្រទី23ខែកក្កដាឆ្នាំ2021សម្រាប់ 80%ទៀតគឺជាអ្នកដែលមិនបានចាក់វ៉ាក់សាំងតទសានិងអ្នកដែលបានចាក់មិនបានគ្រប់ដូសយោងតាមដំណេីផ្លូវការក្នុងចំណោមមនុស្សជាង10លានអ្នកដែលរស់នៅតំបន់ Los Angeles County គឺ50%បានទទួលការចាក់វ៉ាក់សាំងគ្រប់ដូសនិង59%ទៀតចាក់បានយ៉ាងហោចណាស់មួយដូសទន្ទឹមគ្នានេះករណីឆ្លងជំងឺ Covid-19 ប្រចាំថ្ងៃសម្រាប់ថ្ងៃប្រហោះសប្តាហ៍នេះក៏បានកើនឡើងខ្លាំងផងដែរនៅតំបន់ Los Angeles County គឺរហូតទៅដល់80%បើធៀបទៅនឹងសัปดาห์ ដាកន្លងមកចម្ពោះមកការរីកត្បတ်នៃវីរុសបំផ្លាញថ្មីដេតាអញ្ញាធិបបានប្រមាណថាវីរុសដេតានេះប្រហែលជាអាចបន្តរាលដាលពីពេញតំបន់ Los Angeles County ឆ្លបាត់មនុស្សប្រហែលជា4លានអ្នកដែលរស់នៅក្នុងតំបន់នេះគឺមិនទាន់បានចាក់វ៉ាក់សាំងដែលឡូទីក៏មានចាស់ផងដែរថាមកទល់នឹងពេលនេះតំបន់ Los Angeles County មានករណីឆ្លង COVID-19 សរុបចិត្ត1លាន280,000អ្នកក្នុងនោះស្លាប់ជាង24,600អ្នក កម្ពុជានេះឧបត្ថម្ភដោយធន iegie Acidida ATM Acidida ដកប្រាក់បានច្រើនរហូតដល់10000ដុល្លារឬ40លានរៀល។